សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានclip video ខ្លីមួយចង់ចែករំលែកអ្នកទាំងអស់គ្នាអំពីការដំឡើង PDF XChange Editor នៅលើ computer របស់យើងបាទអញ្ចឹងនេះជា file zip របស់ PDF XChange Editor យើង extract file មក extract here yes to allអូខេអញ្ចឹងក្រោយពីយើង extract ហើយយើងបាន file extract នៅនេះអញ្ចឹងយើងមើលក្នុង file extract យើងមាន2 file មាន64 bit និង32 bit អញ្ចឹងដើម្បីដំឡើងឲ្យត្រូវជាមួយនឹង computer យើងមើល system window យើងសិនចុច this PC មក select mouse ស្ដាមមួយមកចូល property អូខេយើងមើល system type នេះយើងដាក់64 bit operating system បាទអញ្ចឹង computer យើងគឺ system 64 bitយើងដំឡើង PDF XChange Editor នេះ64 bit ដែរបាទចុច install មកចុច next មក take accept the term នេះមកចុច next ទៀតមកចុច line complete នេះមក pre version ចុច next ចុច install ចុចពាក្យ yesចុច finish មកអូខេឥឡូវយើងចូលដល់ crack file crack នេះអញ្ចឹងកន្លែងនេះ page យើង select មកស្ដាមមួយមកយើងយកពាក្យ run as administrator ចុចពាក្យ yes មកអូខេ press any key គឺខាងយើងចុច enter key មកយើង copy កន្លែងនេះមក file select អស់មកហើយយើង copy អូខេឥឡូវយើងមកចូលកន្លែងនេះមុនមកហើយយើង select មកស្ដាមមួយយើងយក open file location យើង paste យើង copy នេះមកយើង take កន្លែងនេះមកហើយយក continue មកអូខេបានមួយនេះក៏អញ្ចឹងដែរវាន័យថាយើងកំពុង crack ទៅលើ file មួយ paste ដែរមក continue ដែរមកអូខេហើយនេះក៏ចឹងដែរយើង paste ដែរមកអូខេចឹងមានន័យថាកម្មវិធី PDF XChange Editor យើងបាន crack ហើយឡើយសូមបើកវាមើលសិនអញ្ចឹងនេះជាផ្ទៃនៃ feature នៃកម្មវិធី PDF XChange Editor បាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូ